នេះជាមិនតែម្នាក់ដែលសែនល្អនេះជាមិនដែលស្និទ្ធស្នើបំផុតគ្រប់ពេលវេលាខ្ញុំយល់ថាគឺយ៉ាងនឹងពេលនេះទើបដឹងថាអ្នកជាមនុស្សបែបណាអ្នកសេក៏បត់មិនសូវជាជឿចាប់ជឿយ៉ាងណាក៏មិនជាហួយដែរតែអ្នកជាមនុស្សដែលស្រឡាញ់អ្នកដតីរួចចង់ហេតុអ្វីយកផ្នែកមិនខ្លួនបែបនេះស្ដាយពេលវេលាតែខំងល់ស្ដាយចិត្តស្មោះត្រង់តែខំអោមិនគួរឡើយអ្នកធ្វើឲ្យខ្ញុំឈឺចាប់យ៉ាងនេះមិនបាច់មកស្រាយវ័យទាំងអោមិនចិនទូរយោកាសមកអ្នកបាត់ជាសមមិនរឿងស្ញាអ្នកសេក៏បត់មិនសូវជាជឿចាំជឿយ៉ាងណាក៏មិនជាអ្វីដែរតែអ្នកជាមិនដែលស្រឡាញ់អ្នកគឺពេលនោះគេម្នាក់នោះគឺសង្វឹងខ្លាំងណាស់
ទើបខ្ញុំនាំអ្នកនាងសូនតាមកសម្រាប់នៅទីនេះសិនគូអរអាណិតនាងខ្លាំងណាស់នេះលោកកំសានណាត្រូវតែជួយលួងលោមបន្តិចហើយនេះអសពបុរាណអែមតិចញ៉ាំហើយក៏តិចចិត្តបំបត្តិស្ពកបានទៀតណាលោកកំសានចាំឲ្យនាងញ៉ាំទៅបានអរគុណអ៊ំនេះតកសុខបរានអ្នកនាងសុនីតាចាអរគុណនេះអ្នកនាងចង់អង្គុយតែម្នាក់ឯងឬក៏ចង់ខ្ញុំអង្គុយកណ្ដោអាចប្រាប់ខ្ញុំបានណាអង្គុយនៅទីនេះជាមួយគ្នាតែប្រសើរជាងខ្ចោលមកតាពោអាចិតរបស់ខ្ញុំស្ងប់បានច្រើនណាស់នេះជាផ្ទះរបស់លោកកំសានចិត្តខ្លះទៅជាសថាគារក្នុងក្តីសម័យរបស់លោកហើយណាបានគឺចិត្តនឹងបាក់ហើយហើយខ្ញុំសូមទទួលស្គាល់ថាលោកសារាពិតជាប្រកាយពិតមែនគេអាចយល់ពីអ្វីដែលខ្ញុំត្រូវការយ៉ាងពិតប្រាកដហើយខ្ញុំសំទុះផងណាទោះជាខ្លួនគេមានយល់អ្វីដែលខ្លួនគេត្រូវការដែរទេរួចចំណាងវិញមានយល់ពីអ្វីដែលខ្លួនឯងត្រូវការឬទេគឺឡើងគឺខ្ញុំត្រូវការឡើងតាមកាប់ទៅខ្ញុំមិនគួររៀបការជាមួយនឹងគាត់តាំងពីដំបូងមកម្ល៉េះខ្ញុំគួរណាតែជឿលើសន្តិញ្ញាណរបស់ខ្លួនឯងថាបងសារ៉ាគាត់មិនអាចភ្លេចបរមីបាននោះទេអ្នកនាងសុនីតាប៉ុន្តែរឿងភ្លេចនិងរឿងស្រឡាញ់វាមិនដូចគ្នាទេណាយើងមិនអាចបំភ្លេចមនុស្សម្នាក់បានប៉ុន្តែมันមានន័យថាយើងស្រឡាញ់មនុស្សម្នាក់នោះទេខ្ញុំនិយាយតាមត្រង់ទៅចុះខ្ញុំក៏ធ្លាប់ដូចជាលោកស្រានចឹងដែរក្បត់ចិត្តភរិយាខ្លួនឯងនេះខ្ញុំនិយាយទៅมันបានកាន់ជើងខាងប្រុសទេណាជួនកាអារម្មណ៍វាទៅលើហេតុផលដែលយើងធ្វើអ្វីម្យ៉ាងដល់មិនបានដឹងខ្លួនហើយផ្លិចគ្រប់បែបយ៉ាងមិនថាល្អអាក្រក់សខ្មៅស្រឡាញ់ឬក៏មិនស្រឡាញ់អីនោះទេគឺដល់មិនបានគិតតទៅសោះខ្ញុំអរគុណបងកំសានច្រើនហើយណាដែលនិយាយត្រង់ត្រង់តែគ្រប់ពេលដែលមានរឿងក្បត់ចិត្តមនុស្សប្រុសតែងតែមានខោអាំងមកលើខ្លួនឯងក្រាប់សុខបែបយ៉ាងដូចជាបញ្ហាប្រពន្ធមិនល្អធ្វើទៅព្រោះតែអារម្មណ៍ឆេវឆាវមួយពេលឬចាស់មនុស្សស្រីដែលត្រូវជាភរិយានោះវិញអាចធ្វើអ្វីបានទៅ
អាចធ្វើអ្វីបានក្រៅពីព្រមទទួលយកនៅហេតុផលរបស់ស្វាមីគ្រប់បែបយ៉ាងនោះនេះវាមិនយុត្តិធម៌នោះទេណាអូនកន្លែងនេះត្រង់នេះថ្ងៃនេះរួយរាល់ល្អណាស់បាទរួយរាល់អ៊ំបារួយរាល់ហើយជួយយកអានេះចាញ់ផងហើយរៀបចំឲ្យមានរបៀបរៀបរយផងណាបាទទៅចោះចឹងអ៊ំជួយរៀបសួរអ៊ំចាខ្ញុំវ៉ាន់រៀបសួរថ្ងៃនេះលោកកំសាន្តនាំបងសុនីតាមកទីនេះហ៎ចាគេនាំគ្នាទៅតិចគ្នានៅមាត់ទឹកខាងណោះលោកចៅបងសុនីតាយ៉ាងម៉េចហើយអ៊ំមើលតែដូចជាធ្ងន់ធ្ងរតែម្ដងហើយទឹកមុខឡើងស្លេកស្លាំងអស់ហើយណាបងសុនីតាយ៉ាងម៉េចហើយបានធូរច្រើនហើយបងសុំណាស្រីវ៉ាន់ថ្ងៃក្រោយកំណត់គេម្នាក់នោះចូលមកក្នុងផ្ទះទៀតបងសុនីតាខ្ញុំចង់ឲ្យបងសុនីតាជាមួយនឹងបងសារ៉ាស្រស់ស្រួលគ្នាវិញក្រៃសេវ៉ាន់ក៏ដឹងដែរថាបងទាំងពីរគ្មានថ្ងៃអាចស្រស់ស្រួលគ្នាបានជាដាច់ខាតខ្ញុំដឹងតែខ្ញុំមិនយល់ស្របអារឿងលៃលះនេះទេខ្ញុំមិនចង់ឲ្យបងសុនីតាព្រមចាញ់បងបរមីមិនដែលគេធ្វើដាក់បងដល់ថ្នាក់នេះបើបងព្រមចាញ់គេរត់ទៅបានចិត្តបងសុនីតាបងសារ៉ាសុំឱកាសបងផ្ដល់ឱកាសគាត់ផងណាក្រៃស្រីវ៉ាន់ជាអ្នកប្រាប់បងអ្នកខ្លួនឯងឯងថាពិភពលោករបស់បងល្អស្អាតគ្រប់ជ្រុងពេលនេះបងឃើញការពិតតែហិញតែហើយបងក៏សម្រេចចិត្តតាមការពិតទៀតផងលោកកំសាន្តខ្ញុំសូមលាទៅសិនណៃនៅនេះសុនីតានៅញ៉ាំបាយជាមួយគ្នាសិនបានទេចាអត់ទេបងមានិកាក៏ខកប្រាប់ខ្ញុំថាក៏ចាំទទួលខ្ញុំនៅមាត់ច្រកនៅនេះបើអញ្ចឹងចាំខ្ញុំជូនទៅណាចង់បង្ហាញបងប្អូនទាំងអស់គ្នាពីភាពខុសគ្នារវាងផ្ទះឈើហើយនិងផ្ទះថ្មផ្ទះឈើហើយនិងផ្ទះថ្មវាមានភាពខុសប្លែកខុសពីគ្នាសម្រាប់ផ្ទះថ្មវាងាយស្រួលរស់នៅងាយស្រួលមើលថែហើយវាក៏ជាម៉ូដែលមួយដែលទាន់សម័យសម្រាប់ផ្ទះឈើវិញវាពិបាកមើលថែបន្តិចប៉ុន្តែបើសិនជាយើងបានរស់នៅហើយវាមានភាពកក់ក្ដៅហើយជាពិសេសទៀតបើសិនជាយើងកាន់តែរស់នៅវាកាន់តែមានតម្លៃចំណែកខ្ញុំវិញបើសិនជាបងប្អូនទាំងអស់គ្នាសួរខ្ញុំថាតើខ្ញុំជ្រើសរើសផ្ទះឈើឬក៏ផ្ទះថ្មខ្ញុំនឹងឆ្លើយថាខ្ញុំនឹងជ្រើសរើសយកផ្ទះឈើព្រោះថាផ្ទះឈើមើលទៅវាក្លាសសិកមើលទៅវាមិនសូវឆើតឆាយ
ហើយមើលយូរៗទៅវាមិនចេះធុញបាទត្រូវហើយដូចជាភរិយារបស់ខ្ញុំម្នាក់នេះអញ្ចឹងមិនមែនតែជ្រើសយកតាឈប់សម័យទៅសារាគេត្រឡប់ទៅលងលងចិត្តប្រពន្ធរបស់គេហើយគេគ្មានថ្ងៃមើលរឹសនឹកស្រីដូចជានេះទេមិនប៉ិតទេវាមិនមែនជាការប៉ិតទេបងសារាមិនដែលស្រឡាញ់នីតាឯងបងសារាស្រឡាញ់ខ្ញុំធ្វើអីតម្រូវតាមចិត្តកូនទាំងអស់នេះគឺវាធ្លាប់ខ្លួនប៉ាលេងធ្វើអីតម្រូវតាមចិត្តឯងទៀតរឿងធំដល់ថ្នាក់នេះឯងជាអ្នកចងឯងដល់ត្រាច់តាមពិតខ្ញុំល្ងងលោកសោកដៃមិត្តរឺសៀអាយចាំតោះគឺជាក្បាលប្រខោជាក្បាលរសាយប្រខោប្រសាយប្រខោជាក្បាលបំបត្តិជាក្បាលរហ័តទន់ចិត្តប្រខោប្រសាយមានប្រសិទ្ធភាពបំបត្តិប្រសាយប្រខោជាក្បាលប្រខោប្រសាយចូលរួមរីករាយនឹងស្វែងរកទាំងអស់គ្នាតើពីជាមួយណាដែលអ្នកចូលចិត្តអូខ្ញុំចូលចិត្តបេបស៊ីដាសាយតាំងច្រមោះហៀសំបោក្រិនក្តៅខ្លួនទៀតអឺទីហ្វីតទឹកញ៉ាំទីហ្វីតទឹកបំបាត់ផ្ដាសាយទឹកមិនបាច់មកស្រាយវ័យទាំងអមិនចិនទូរយោកាសមោអេយ៉ាមួយវ៉ាណានេះកាន់តែបងស្រីស្រីឯប៉ុណ្ណឹងយំទឹកស្រីហូរឡើងតែប្រាក់តែម្ដងឯណោះខ្ញុំគ្រាន់តែមានបំណងល្អខ្ញុំមិននឹកស្មានថាបងសូលីតាស្ដីខ្ញុំមកថ្នាក់នេះទេលោកកំសានជួយតែទៅណាវគ្គមុននោះបងស្រីតែវគ្គនេះប្អូនស្រីហើយបើសិនជានៅតែយំអញ្ចឹងនេះនំរបស់អ៊ំអាចអស់ទីចានហើយជួយតែទៅណាជួយមើលផងបាទអូយចាក់កែទីនេះពិតជាបោះសិតមែនតើពេលនេះដឹងហើយនៅថាចេះដឹងរឿងចាស់ចាស់នោះវាយ៉ាងម៉េចលោកមិនបានមកចាស់ចាស់ខ្ញុំទេគឺខ្ញុំមិនបានចាញ់ចាស់ទេណាគឺខ្ញុំកំពុងតែលងលោមចិត្តទេតានេះអូគេហៅថាលងលោមគឺលងលោមតាហេតុអីបានថាមិនលងលោមទៅវិញនៅនាងវ៉ាន់ខ្ញុំជឿជាក់ណា
ថាបងស្រីនានាងគេរឹងមាំជាងការគិតរបស់នានាងឆ្ងាយណាស់នានាងសុនិតាគេប្រកាសជារកផ្លូវចេញបានត្រាប់ទៅហើយគឺមានតែលេងលះនឹងឯងលេងលះតែមួយប៉ុណ្ណោះខ្ញុំអត់យល់ថាបងបរមីចង់បានអីចង់បានបងសារ៉ាឬក៏ត្រូវការធ្វើឲ្យបងសុនិតាខកចិត្តមនុស្សដូចជាបរមីគឺគេត្រូវការតែមួយមុខគត់គឺធ្វើយ៉ាងណាឲ្យខ្លួនគេបានរួចខ្លួនចំណែករឿងរបស់លោកសារ៉ានោះខ្ញុំយល់ព្រោះខ្ញុំក៏ធ្លាប់អស់រលីងពីខ្លួនគ្មានសោអ្វីទាំងអស់មានតែមនុស្សស្រីតែម្នាក់ប៉ុណ្ណោះដែលគេផ្ដល់ភាពស្ញប់ស្ញែងផ្ដល់ការមើលថែផ្ដល់ការគ្រប់គ្រងគ្រាន់តែប៉ុណ្ណោះខ្ញុំព្រមនឹងក្បត់ចិត្តភរិយារបស់ខ្ញុំទៅរកគេព្រោះគេជាមនុស្សតែម្នាក់គត់ដែលនៅក្បែរខ្ញុំអ្នកដែលលោកកំពុងនិយាយនោះគឺបងកញ្ញាមែនទេបាទត្រូវអីបានលោកបាយគ្នាពីគេមកពីខ្ញុំមិនចង់យកប្រៀបលើគេហើយក៏មិនចង់ស្វែងរកផលប្រយោជន៍ពីសេចក្តីស្នេហារបស់គេដែលគេមានឲ្យខ្ញុំនោះទេទើបខ្ញុំសម្រេចចិត្តចាក់ចេញពីសេចក្តីស្នេហារបស់គេដើម្បីស្វែងរកគុណតម្លៃឲ្យខ្លួនឯងបានតាមជាថ្មីម្ដងទៀតអូយនេះលោកពិតជាកូនប្រុសពិតមែននេះដែលមិនយកប្រៀបលើមនុស្សស្រីនេះខ្ញុំសូមស្ងប់ស្ងាញ់លោកណាបាទអរគុណហើយទីនេះវាធ្វើឲ្យខ្ញុំស្រាវជ្រាវរកឃើញតួអង្គរបស់ខ្លួនខ្ញុំយ៉ាងពិតប្រាកដហើយវាធ្វើឲ្យខ្ញុំបានសាងគុណតម្លៃឲ្យខ្លួនឯងបានតែជាថ្មីម្ដងទៀតនេះតែខ្ញុំគ្រាន់បានឬក៏អត់នេះមិនត្រឹមតែគ្រាន់បានទេថែមទាំងល្អខ្លាំងណាស់ខ្ញុំសូមធានាណាបើសិនជាលោកបើកហាងប្រកាសជាមានភ្ញៀវច្រើនជាមិនខានប្រកាសហើយឲ្យនៅនាងក៏យល់ហើយណាថាវិធីដ៏ល្អសម្រាប់ជួយនៅនាងសុនិតានោះគឺຕົកពេលវេលាឲ្យគេជាអ្នកសម្រេចចិត្តទៅខ្លួនឯងចំណែកនាងគឺផ្ដោតកម្លាំងចិត្តឲ្យនាងសុនិតាពីចម្ងាយទៅបានហើយនេះមិនឆ្លើយមិនឆ្លើយនេះអូខេមិនឆ្លើយបើមិនឆ្លើយខ្ញុំខោណែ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 ចាចាចាឆ្លើយឆ្លើយឆ្លើយគឺល្អខ្លាំងណាស់នេះហាទៅគេហៅថាការលួងលោមចិត្តអរគុណហើយណាមេអ
លេងមិនបានតែក្មួយសារ៉ាមនុស្សស្រីដែលមានតកូលល្អដូចជាក្មួយសុនីតានេះមិនងាយលក់បានងាយទេណាប៉ុន្តែសុនីតាគេមិនព្រមចិត្តទុនសោះគឺគេចង់លេងលះតែមួយមុខគត់តែខ្ញុំមិនព្រមទេអ្នកខ្លាស្ដាប់ប៉ាណាប៉ាថាឯងនេះគួរតែជប់ទៅបើសិនជាឯងធ្វើអីឲ្យលឺជាងនឹងទៀតសុនីតាគេអាចប្តឹងឯងបានបាទប៉ាប៉ុន្តែកូនធ្វើសឹងតែកូនក្បាច់ទៅហើយប៉ាហើយកូនក៏មិនដឹងថាត្រូវធ្វើយ៉ាងម៉េចទៀតដែរប្រហែលជាកូនជប់ធ្វើហើយប៉ុន្តែកូនចង់ឲ្យលោកប៉ាជាអ្នកគ្លៀវិញម្ដងហើយថាម៉េចប៉ាដែរឯងនិយាយគឺប៉ាមែនទេស្លាប់ហើយលោកប៉ាកូនមានតែលោកប៉ាម្នាក់គត់បើមិនមែនជាប៉ាជានរណាគេទៅណាលោកប៉ាណាជួយទៅនិយាយជាមួយនឹងសុនីតាបន្តិចណាប៉ាណាប៉ាណាត្រូវហើយក្មួយសារ៉ានិយាយត្រូវណែបងជួយនិយាយកូនបន្តិចទៅណាណាប៉ាណាជួយទៅនិយាយឲ្យកូនបន្តិចទៅណាប៉ាអត់ទេចិញ្ចឹមកូនធ្វើតែអញ្ចឹងធ្លាប់កូនអស់ធ្វើអីតម្រូវតាមចិត្តកូនទាំងអស់នេះគឺវាធ្លាប់ខ្លួនប៉ាលែងធ្វើអីតម្រូវតាមចិត្តឯងទៀតហើយរឿងធំដល់ថ្នាក់នេះឯងជាអ្នកចងឯងដោះស្រាយខ្លួនឯងទៅប៉ាអត់ដឹងរឿងអីទាំងអស់ហេតុដូច្នេះអគីភ័យនៅក្នុងផ្ទះរបស់យើងដើមភ្លើងសូនីតាក៏មានចំណែកដែរតែតាមពិតខ្ញុំងងលោកសំដីមិត្តវិធី TV5 Sport Weekly រៀងរាល់យប់ថ្ងៃច័ន្ទចាប់ពីម៉ោង10ដល់ម៉ោង10កន្លះយប់នៅលើកញ្ចក់ទូរទស្សន៍កងយោធពលខេមរៈភូមិមិនប៉ុស្តិ៍លេខ5ឧបធម្មដោយប៉ាដឹងថាសារាវាធ្វើខុសធ្ងន់ធ្ងរណាស់តែប៉ាចង់ឲ្យកូនចំណាយពេលបន្តិចគិតសារឡើងវិញថាតើអាចអភ័យទោសឲ្យគ្នាត្រឡប់មកជាលាគ្នានឹងគ្នាទៅវិញចាប់ផ្ដើមសាច់ជាថ្មីបាទឬក៏អត់តែកូនបានគិតច្បាស់ហើយលោកប៉ាការលែងលះគឺជាច្រកចេញដល់ល្អបំផុតល្អសម្រាប់អ្នកណាសម្រាប់សូនីតាសម្រាប់សារ៉ាឬក៏សម្រាប់បរមីសូនីតាប៉ាមិនចង់ឲ្យកូនធ្វើអ្វីប្រញាប់ប្រញាល់ពេកនោះទេព្រោះចិត្តរបស់កូនមិនទាន់ស្ងប់ចាំបន្តិចទៀតទៅណាកូនចាំពេលដែលចិត្តរបស់កូននៅនឹងចាំគិតមើលម្ដងទៀតថាតាការលែងលះវាជាអ្វីដែលយើងត្រូវការមែនឬក៏អត់
ើយប៉ាសុំដាស់តឿនកូននៅរឿងម្យ៉ាងទៀតកូនក៏មានអារម្មណ៍ថាខុសចំពោះបរមីការដែលសារ៉ាយល់ព្រមរៀបការជាមួយនឹងកូននេះមិនមែនដោយសារការបញ្ឈឺឬក៏មិនមែនដោយសារចង់យកសូនីតាជំនួសបរមីនោះដែរវាជាម្នាក់មួយរឿងសូនីតាត្រូវបែងចែកឲ្យបានច្បាស់ទើបវាមិនស្មុគស្មាញណាកូនហើយជាពិសេសនោះការស្រឡាញ់ហើយនឹងការងប់ងល់វាមិនដូចគ្នានោះទេបើស្ដាប់មើលទៅគឺអាចស្រលៀងគ្នាតែវាមិនដូចគ្នាសំបីតែបន្តិចកូនកំភ្លេចណាកូនគឺជាអ្នកដែលអនុញ្ញាតឲ្យបរមីមកនៅផ្ទះនេះដោយខ្លួនឯងទោះបីជាអ្នកណាហាមឃាត់យ៉ាងម៉េចក៏មិនព្រមស្ដាប់ហេតុដូច្នេះអគីភ័យនៅក្នុងផ្ទះរបស់យើងដើមភ្លើងសូនីតាក៏មានចំណែកដែរបរមីគេបង្វក់ខួរក្បាលសារាបានម្នាក់កូនសូនីតាត្រូវតែចេះប្រយ័ត្នខ្លួនណាកុំឲ្យខ្លាចទៅជាឈ្នន់របស់បរមីម្នាក់ទៀតឲ្យសោះលឺទេកូនថាគាត់ទេថាគេគឺជាមនុស្សល្អប្រកបទេថាគេស្រឡាញ់បងស្មោះអកតេថាគេសំខាន់ដល់ម្លឹងបើជឿជាងយ៉ាងណាហើយវិញបងត្រូវខ្វាយខ្វល់ចិត្តប្រកតេថាគេអត់ទុកចិត្តបានប្រកតេថាគេស្មោះបងតែនាងយ៉ាងម៉េចទៅហើយនេះហើយពីអ្នកលោកសារ៉ាបាត់ឲ្យឆឹងហ្មងបាត់ជ្រាបនាងខ្ញុំមកខំព្រឹងខលទៅរកលោកស្រីផាន់សាហើយរួចទៅគាត់បានធ្វើនៅប្រាប់ថាអត់ដឹងអត់ដឹងអត់ដឹងអូយខ្ញុំមិនដឹងធ្វើម៉េចទៅនេះហើយអ្នកនាងត្រឡប់
មកនៅផ្ទះវិញអញ្ចឹងខ្ញុំមកប្រមូលកៅអៅប្រមូលកៅអៅហើយប្រមូលកៅអៅធ្វើអីខ្ញុំនឹងទៅនៅផ្ទះរបស់ម៉ាក់ខ្ញុំមករយៈទៅនៅផ្ទះរបស់ម៉ាក់ហើយមិនបានអញ្ចឹងឬក៏ខ្ញុំនឹងអុយខ្ញុំនឹងភ្លៀងភ្លាត់អីទេដឹងអុយអុយអត់យល់អូទូសាប់លោកសារ៉ាអូហើយអាស៊ីតមិនបាច់មកស្រាយវៃទាំងអមិនចាំទូរយោកាសមកតែបើជាសមកអាចធ្វើបាក់បាក់ជីមិនរឺតែញ៉ាំជាមិនដែលស្លើញ៉ាំដល់តៃឬចង់ហេតវៃហៅអូនចាលោកសារ៉ា
នឹងហើយអ្នកនាងសូនីតាក៏ត្រឡប់មកផ្ទះហើយតែគាត់ត្រឡប់មកប្រមូលខោអាវហើយប្រាប់ថាទៅនៅផ្ទះប៉ាម៉ាក់អូយលោកប្រុសស្រាអើយខ្ញុំធ្វើម៉េចទៅខ្ញុំវិញវ៉ាន់អើយអូនស្ដាប់ខ្ញុំណាត្រូវតែខ្វាត់យ៉ាងម៉េចក៏ដោយកុំឲ្យសូនីតាចេញពីផ្ទះចិត្តអត់ខានខ្ញុំនៅមួយថ្ងៃទីនេះប្រហែលនេះទីខ្ញុំទៅដល់ផ្ទះហើយចាចាចាអូអូនពេលដែលបងរមៃទៅកុំឲ្យបងរមៃចូលតែចិត្តអត់ខានណាអូចាហាមមិនឲ្យចូលជាដាច់ខាតចាចាប៉ណ្ណឹងបានហើយចាបរមីនីតាឲ្យគ្នាសុំទោសណាបងសារ៉ាគាត់អត់ឲ្យគ្នានិយាយគាត់ចង់បិទបាំងគ្នាសុំទោសណានីតាគ្នាក៏មិនហ៊ាននិយាយគ្នាខ្លាចនីតាខូចចិត្តគ្នាសុំទោសបិទមែនណានីតាបរមីធ្វើបែបនេះយូរប៉ុណ្ណាហើយរឿងគ្នាជាមួយនឹងបងសារ៉ាមែនរឿងសម្ដែងល្ខោនដើរទោះជាមិត្តដ៏សែនល្អរួចហើយចាំយកកំបិតមកចាក់ពីក្រៅខ្នងគ្រប់ពេលវេលាបែបនេះបរមីទើបតែចាប់ផ្ដើមធ្វើនៅពេលដែលអស់ពីខ្លួនឬក៏ធ្វើមកតាំងពីទូចមករួចចុះនីតាសួរធ្វើអីបើសិនជាបរមីចាប់ផ្ដើមធ្វើនៅពេលដែលខ្លួនឯងអស់ពីខ្លួនខ្ញុំសាកនឹងលើកលែងទោសឲ្យព្រោះថាមនុស្សវាតัวច្រកអាចធ្វើអ្វីៗបានគ្រប់យ៉ាងស្រាប់តែហើយតែបើធ្វើមកតាំងពីទូគឺនឹងបានឈប់រាប់អានព្រោះមនុស្សធំដល់ប្រពន្ធនឹងហើយនៅតែធ្វើទៀតគឺធ្វើដល់ស្លាប់នឹងឯងនេះគឺជាតួអង្គពិតរបស់នីតារួចចុះនីតាដល់ល្អសែនល្អនោះបាត់តាណានីតាដល់សែនល្អគឺមិនបាត់ទៅណាទេតែនីតាដែលល្ងងលងជឿថាមិត្តល្អហើយក៏ល្អត្រឡប់ទៅវិញបានស្លាប់បាត់ទៅហើយគ្នាជឿណាថានីតាដែលល្ងងនោះបានស្លាប់បាត់ទៅហើយប៉ុន្តែនីតាដែលឆ្លាតគឺកំពុងតែអញ្ជើញអវ៉ាន់ទៅនៅផ្ទះប៉ាម៉ាក់ធ្វើអញ្ចឹងល្អហើយណានីតាបងសារ៉ាគាត់នឹងមិនចាំបាច់ហត់ទៅមកទៅមកគ្នាឃើញហើយក៏ពិបាកចិត្តជំនួសគាត់ចង់បានណាស់មែនទេចង់បានខ្លាំងណាស់បើចង់បានក៏យកទៅទើបមិនចាំបាច់មកលួចស៊ីពីក្រោយខ្នងអញ្ចឹងទៅស៊ីគ្នាតាមស្រួលទៅបើសិនជានីតាយល់គ្រប់រឿងហើយណាគ្នានិយាយប្រាប់ត្រង់ៗទៅចុះគ្នាមិនមែនគ្រាន់តែចង់បានតែខ្លួនរបស់បងសារ៉ាទេ
អ្វីដែលគ្នាចង់បានទឹកប្រកបនោះគឺឈ្មោះថាភរិយាស្របច្បាប់ណាមួយនីតាក៏មិនចង់យកខ្លួនទៅពាក់ព័ន្ធជាមួយនឹងមនុស្សដែលគេមិនមែនតែស្រឡាញ់នីតាតែម្នាក់ណានេះគ្នានិយាយប្រាប់ក្នុងបំណងល្អទេណាបើសិនជានីតាចាក់ចេញទៅហើយនីតាគួរណាតែដោះលែងពាក្យថាស្វាមីឲ្យបងសារ៉ាផងអូអឡូលោកសារ៉ាមានរឿងធំអីថាម៉េចដឹងអូនមានបរមីគាត់មកដល់ផ្ទះនេះហើយបរមីទៅដល់ហើយអូនប៉ុណ្ណឹងសិនបានហើយខ្ញុំទៅដល់ហើយលែងលះគ្នាទៅបញ្ហាគ្រប់យ៉ាងវានឹងចប់មិនសាយតណប់នេះល្អអន្តែធ្វើឲ្យមុខមាត់រលោងហើយថែមទាំងជួយធ្វើឲ្យមុខក្រាស់ទៀតអញចង់ជេរចង់ស្ដីអីក៏អញ្ជើញជេរមកចុះប៉ុន្តែគ្នានិយាយប្រាប់ទៅនេះដោយសារតែគ្នាមានបំណងល្អគ្នាមិនចង់ឲ្យឯងដេកអោបពីតាស៊ីវិលដូចនៅក្នុងខ្សែភាពយន្តទេប៉ុន្តែជីវិតពិតណាវាមើលទៅគ្មានសេចក្តីសុខខ្ញុំក៏គិតបែបហ្នឹងដូចគ្នានៅធ្វើអីបើខ្ញុំនៅខ្ញុំក៏គ្មានសេចក្តីសុខលែងលះគ្នាទៅឲ្យវាឆាប់ចាស់ទឹកមិនចាំបាច់មានរឿងដែលត្រូវចម្ពាក់វែកវិនជាមួយគ្នាទៀតតែពេលនេះខ្ញុំបដូរចិត្តហើយតាំងពីកើតរឿងមកបងសារ៉ាក៏ព្យាយាមអង្វរខ្ញុំគ្រប់យ៉ាងព្យាយាមអធិប្បាយព្យាយាមនិយាយឲ្យខ្ញុំស្ដាប់រហូតដល់ខ្ញុំជឿថារឿងទាំងអស់វាកើតឡើងព្រោះតែគាត់សង្វឹងកាត់ឡើងព្រោះតែការឆ្លោះឆ្លុយមួយពេលវាមិនបានកាត់ឡើងព្រោះតែសេចក្តីស្រឡាញ់សំបីតែបន្តិចក៏ហក់ខ្លួនអញអ្នកណាទៅដែលក៏ហក់ខ្លួនអញពិតប្រាកដនោះបើសិនជាបងសារ៉ាស្រឡាញ់បរមីពិតមែនហើយចុះគេមកអង្វរខ្ញុំធ្វើអីតាំងពីកើតរឿងមកបងសារ៉ាមានដែរខតរបរមីខ្លះទេដែលតរោបរមីខ្លះដែរឬក៏អង្គប៉ុណ្ណឹងក៏អាចដឹងដែរថាគេជ្រើសរើសយកអ្នកណាការដែលឲ្យបរមីមកនៅក្នុងផ្ទះនេះនៅពេលដែលបរមីធ្លាក់ខ្លួនដណ្ដើមចាត់ទុកថារួចគ្នាថ្ងៃដែលបរមីបានជួយប៉ាខ្ញុំពេលដែលប៉ាខ្ញុំឈឺចាប់ពីពេលនេះតទៅពួកយើងមិនមានរឿងអ្វីដែលត្រូវចម្ពាក់វែកវិនជាមួយនឹងគ្នាទៀតទេហើយកុំសង្ឃឹមឲ្យសោះថានឹងបានផ្លាច់ទៅជាប្រពន្ធតាមច្បាប់ព្រោះខ្ញុំនឹងមិនលែងជាដឹកនាំហើយក៏មកចាំបាច់ជួបគ្នាទៀតដែរអីគេខុនដូប៉ុណ្ណឹងហ៎ឲ្យខ្ញុំឲ្យបងចង់ពត់ក្បាលខ្ញុំចេញងាយៗអញ្ចឹងហ៎តែតើពេលខ្ញុំល្ងងល្ងងលោកសោកដែរ
ទឹកមែនទេចាប់យកស្ព្រៃទៅស្ព្រៃឬហើយត្រជាក់ចាំមិនបាច់មកស្រ័យវៃទេអូមិនចាំទូរយោកាសមកយ៉ាប់ជាសមนิต้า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 ชอบสันนิต้านิต้ามันใหญ่ขนาดดังเรื่องสันนะแรงนะแรงบ่ทำไมออกดิขนาดท่ามันใหญ่ขนาดดังเรื่องสันนะชื่อนะแรงบ่ทำไมนี่นี่ถ้วยส่วนดังชับไปเลยខ្ញុំបានធ្វើស្អីទេខ្ញុំប្រាប់នាងម្ដងថាកុំឲ្យមករវល់ជាមួយនឹងសុនតាឆាប់ចេញទៅឆាប់ចេញទៅខ្ញុំមិនទៅទេខ្ញុំក៏ជាប្រពន្ធបងដែរនីតានៅក្នុងផ្ទះនេះបានរឿងអីដែលថាខ្ញុំនៅម្បាននោះនីតាគេនៅបានព្រោះថានីតាគឺជាពូរបស់ខ្ញុំប៉ុន្តែនេះមិនមែនរួចចុះខ្ញុំបងសារ៉ាព្រោះចុះខ្ញុំក៏ជាអ្នកណាគេបងសារ៉ាខ្ញុំចង់បងឡប់ខ្ញុំគិតជាអ្នកណាគេបងសាលាខ្ញុំគិតជាអ្នកណាគេអូបងសាលាអូឡើងឡើងបងសាលាឡើងបងសាលាខ្ញុំអត់ទៅទេបងសាលាឡើងឡើងបងសាលាអត់ទេណាខ្ញុំអត់ទៅទេបងសាលាអត់ទេបងសាលាអូតាមចុចគេដាច់ខាងណាបងសាលាខ្ញុំបានទេហេតុអីក៏និយាយសាក់គ្នាមិនបានសោះចឹងបរមៃបរមៃធ្វើចឹងទៅស្អីខ្ញុំប្រាប់ប្រមាណដងថាពួកយើងតែពីរនាក់បានចាប់គ្នាហេតុអីក៏ចូលចិត្តធ្វើរឿងនេះរញ៉េរញ៉ៃនេះបងនិយាយចេញមកណាធ្វើមើលតែខ្ញុំនឹងខកតែម្នាក់ឯងចឹងខ្ញុំក៏ជាអ្នកខកដូចគ្នាពេលនេះខ្ញុំកំពុងតែព្យាយាមធ្វើឲ្យវាត្រូវឡើងវិញអូខេខណ្ឌដូចនេះខ្ញុំជួយនាងទៅចុះជំនួសពាក្យសុំទោស
ហើយខ្ញុំក៏សូមលុបលាងនៅរឿងអ្វីដែលបានកើតឡើងតែខ្ញុំសូមប្រាប់នាងហើយចាប់ពីពេលនេះទៅពួកយើងទាំងពីរនាក់មិនមានអ្វីជាប់ពាក់ព័ន្ធនឹងគ្នាទៀតទេហើយក៏មិនចាំបាច់ជួបគ្នាទៀតដែរស្អីគេខុនដូប៉ុណ្ណឹងហ៎ឲ្យខ្ញុំឲ្យបងចង់ទាត់ក្បាលខ្ញុំចេញងាយងាយអញ្ចឹងហ៎កុំសម័យឲ្យសោះណាបងកុំចង់រត់គេចខ្លួនទៅរកកន្លែងសោយសុខតែម្នាក់ឯងរឿងយើងវាមិនតន់ចប់ទេវាទើបតែចាប់ផ្ដើមទេណាបងសារ៉ាក្មួយសារ៉ាវាជាព័ត៌មានល្អខ្លាំងណាស់លើក្រោយកុំឲ្យផ្លត់គ្នាទៀតណាបាទមីងផាន់សាហើយពេលនាងនោះមកទៀតកុំភ្លេចប្រញាប់ខោប្រាប់មីងណាចាំមីងចាត់ការឲ្យក្មួយសូនីតាល្អជ្រុលពេកទៅតាមមិនទាន់នាងនោះចាំមីងផ្ដាំអូនឲ្យមើលឲ្យកុំឲ្យនាងនោះចូលផ្ទះជាដាច់ខាតបាទអរគុណមីងផាន់សាខ្ញុំក៏សង្ឃឹមថានឹងមិនមានរឿងធ្ងន់ធ្ងរទៀតទេមីងគ្រប់យ៉ាងត្រូវតែប្រសើរឡើងសុនតាកូនត្រូវតែរឹងមាំណាកូនកូនកុំគិតច្រើនពេកហើយកុំចាំចាប់កំហុសរបស់សារ៉ាអីណានេះបើបរមីគេមកឆាឆៅទៀតកូនត្រឡប់មកផ្ទះយើងវិញណាកូនចាស់អ្នកម៉ែហើយក្មេងម្នាក់នោះគេមានអារម្មណ៍ឆេវឆាវខ្លាំងណាស់កូនកុំទុកចិត្តគេពេកណាចាតែពេលនេះកូនមិនហ៊ានសង្ឃឹមអ្វីច្រើននោះទេកូនសុំត្រឹមតែគ្រប់គ្រងសតិអារម្មណ៍របស់ខ្លួនឯងដែលនៅសល់ឲ្យដោះកោះដោះត្រូវតែប៉ុណ្្នឹងឯងបាទអញ្ចឹងប៉ុណ្្នឹងសិនឯណាអ្នកម៉ាក់ចាកូនThank you.
ចឹងទៅរហូតហ្នឹងខ្ញុំប្រាប់ឯតាវាទៅតែចាប់ផ្ដើមនេះបើខ្ញុំគ្មានក្តីសុខហ่ะគុំសង្ឃឹមថាអ្នកដតីមានក្តីសុខអីសោះតែតាមពិតខ្ញុំល្ងងលោកសោកដៃមិនអរសៀស្រទុំក្រអូបជាប់មាត់គុណភាពទទួលស្គាល់ទូទាំងពិភពលោកស្រាវាអង្គរឈ្នះមេដាយមាសច្រើនជាងគេនៅកម្ពុជាពិសាគ្រឿងស្រវឹងសូមកំបើកបរធ្លាប់ប្រាហ្វូមនាងមកព្រីមលប៊ូដែរឬទេអត់ទេហ្វូមនាងមកព្រីមលប៊ូជាផលិតផលមានគុណភាពខ្ពស់មកពីប្រទេសថៃចម្រាញ់ពីធម្មជាតិ 100% ព្រីមលប៊ូពណ៌បៃតងសម្រាប់ស្បែកមុខធម្មតាការពារមុននិងការឡើងជាតិមិនបាច់មកស្រាយវ័យទាំងអមិនចាំទូរយោកាសមកយ៉ាប់ជាសមនេះប៉ាត់ជាល្អខ្លាំងណាស់ដែលសូនីតាព្រមលើកលែងឲ្យលោកតារាដោយមិនធិខាពីបរមីយ៉ាងម៉ឺងម៉ាត់គឺប៉ាត់ជាល្អខ្លាំងណាស់ប៉ុន្តែគិតឲ្យនៅមិនទាន់បាត់មុខទៀតហើយបងនេះណាខំឲ្យចំណាប់ថ្នាក់ជាសំមីចម្រុះជាតិតាំងពីដំបូងដែលស្គាល់គ្នាតែចង់បញ្ចប់វាមិនខុសពីប្តីរបស់បងដែលនៅផ្ទះនោះទេបែបនេះណាដកឈ្មោះស្ទើរតែមិនទាន់ទេចន្ទទីអូសូនីតាឲ្យបងសន្តោសណាមកពីបងនេះចូលទួបាត់មែនជួជ្រឹមណែអាចន្ទូឯងមើលអីហ្នឹងមកមិនបានមើលល្អជាងព្រោះថាបងមើលទៅខ្លាចផ្លូវចិត្តវាមិនល្អអូយស្លាប់ហើយណែបើឯងថាផ្លូវចិត្តវាមិនល្អបងត្រូវតែមើលណាបងចាំមើលធ្វើអីអូយស្លាប់ហើយនេះវាលេខដល់ថ្នាក់នឹងផងអីស្អីគេណាចន្ទីបងសុំមើលតិចមើលអឺគឺបងសុំជិះអូនសូរីតារឹងមាំដូចជាបងម៉ារីកាប្រាប់ពិតមែនចិត្តស្វាមីនាងណាបានថែករូបនេះឲ្យលោកសារាទៀតហាក់បីដូចជាចង់ប្រាប់គេថាស្វាមីដែលនិយាយនោះគឺជាដណ្ណាអញ្ចឹងចន្ទទីអូសនីតាឲ្យបងសុំទោសណាមកបងនេះចូលទួពេកសនីតាបងគិតថាខ្ញុំសុំលាទៅសិនហើយអូយ
សួងណាសួងណាសួងហាត់អីក៏ស្រីម្នាក់នេះធ្វើអញ្ចឹងទៅកើតគឺត្រូវតែពឹកហាត់ហេប្រហែលជាពឹកហាត់យូរណាស់ហើយបាត់ធ្វើបែបនេះកើតបងមានន័យថាហេតុអីក៏គេផុសរូបអញ្ចឹងទៅកើតណោះអូយឆ្ងល់ដល់ហើយតើចិត្តគេនេះធ្វើពីអីទៅណោះបងមនិកាប្រហែលជាមិនបានអប់រំផ្លូវចិត្តទេមកទៅហ៎ជាមនុស្សបែបណាអ្នកសេក៏បន់មិនសូវជាជឿចាំជឿយ៉ាងណាក៏មិនជាហួយដែរតែអ្នកជាមនុស្សដែលស្លន់អ្នកដល់តៃឬចង់ហេតុអ្វីយកផ្នែកមិនខ្លួនបែបនេះស្ដាយពេលវេលាតែកំឡងស្ដាយចិត្តស្មោះត្រង់តែខំអមិនគួរឡើយអ្នកធ្វើឲ្យខ្ញុំឈឺចាប់យ៉ាងនេះអើណែសារ៉ាឯងបានឃើញ Instagram របស់បរមីហើយនៅនេះមិនដឹងទេព្រោះខាងតាមដានយូរហើយយកទៅមើលទៅហើយគ្នាថាឯងនេះចាប់ផ្ដើមគ្រប់គ្រងលែងបានហើយណាព្រោះអីបរមីកាន់តែវែងឆ្ងាយហើយបើសិនជាមានមនុស្សឆេបហឺយករូបនេះទៅសៀមបន្តក្នុងនេះច្បាស់ជាកើតឡើងរឿងធំហើយអ្នកសារព័ត៌មានសម័យនេះណាគឺដណ្ដើមគ្នាគ្រប់វិនាទីមិនថារឿងលើក្រែរបស់តារាល្បីឬមិនល្បីនោះទេគឺចាប់យកមកធ្វើជាព័ត៌មានទាំងអស់ហ្នឹងអឺគ្នាថាឯងនេះប្រញាប់ចាត់ការរឿងនេះឲ្យទៅកុំឲ្យវាវែងឆ្ងាយគ្នាមិនខែទេវើយហើយគ្នាក៏មិនចាប់អារម្មណ៍ទៅលើ keyboard ឬអ្នកកសែតនេះនោះដែរគ្នាមិនខ្វល់ពីអ្នកណាទាំងអស់គ្នាខ្វល់តែពីសុនិតាតែម្នាក់គត់អើគ្នាគ្រាន់តែដាស់ទឿនទេWe'll be right back.
ម៉េចហ្នឹងឃើញរូបភ្លាមក៏ខលមកខ្ញុំផ្លែតែម្ដងណោះបរមីឆាប់លុបរូបចេញភ្លាមថៃប្រច័ណ្ឌមែនអត់ចង់ឲ្យអ្នកដតីគេឃើញហ៎មិនបាច់និយាយក្រៅសាច់រឿងអីទេខ្ញុំប្រាប់ថាលុបគឺលុបទៅហេតុអីក៏ចាំបាច់លុបវាគឺជាការប៉ិតតាពេលដែលជួបគ្នាលើកណាឲ្យខ្ញុំធ្វើអញ្ចឹងតែរហូតហ្នឹងខ្ញុំប្រាប់ឯតាវាទៅតែចាប់ផ្ដើមទេបើខ្ញុំគ្មានក្តីសុខគុំសង្ឃឹមថាអ្នកដតីមានក្តីសុខឲ្យសោះបរមីបរមីហ៊ុយធ្វើជាប្រពន្ធស្របច្បាប់គឺមានគុណសម្បត្តិដូចជាពេជ្រពេជ្រដែលធន់ទោះមានដុំថ្មឬគ្រោះមកជំនួសក៏ជំនួសមិនបានเป็น
ានតែនំគីរអបិទ្ធតែតាមគីពិនគីជាកាកៃក្រុមយ៉ាងកន្លោជាកាសំដែងស្រីរួចចងហេតុវៃខ្ញុំមើលមិនដឹងសុំតោអង្គិនឲ្យបងដងទៀតបានទេតុងពេលឲ្យបងបានកែប្រែខ្លួនជាថ្មីកុំចាចោលបងបានទេកុំទួនមានគេចោលបងស្នេហ៍ស្នងបងសុំបានទេនឹងស្រីអូកុំរោរោបានដូចជារូបអូនហេតុអ្វីក៏បងមិនចេះថៃធូនស្នួនពីស្អីដល់ពេលដែលអូនលែងធន់ទើបមើលឃើញពីដំឡៃហេតុអ្វីខ្ញុំនឹងងងចាំនេះសុំផ្លោអង្គិនឲ្យបងម្ដងទៀតបានទេតុងពេលឲ្យបងជាថ្មីកុំចាចោលបងបានទេកុំទួនមានគេចោលបងស្នេហ៍ស្នងបងសុំបាន